ការមកដល់ភាគថ្មីដែលពួកគេបានមកដល់ទីក្រុងមួយដែលមានឈ្មោះថាណូណូហាន់ណាពេលនោះគឺលូហ្វីរបស់យើងគឺគាត់បានមកដល់ផ្ទះពូមួយគាត់ឃើញអូតំណែងខ្លាំងមែនទែនគឺគាត់ឃើញគាត់ស្មានរបស់ញ៉ាំគាត់ក៏ហែកឲ្យយកមកលឹកគឺគាត់បានទៅគ្មានរសជាតិទេគាត់ក៏បានយកវាទៅដុតតែម្ដងបាទគឺគាត់ខឹងខ្លាំងមែនទែនបាទស្របពេលនោះខ្លួនឯងមិនកំពុងភ្លាមទៅមកគឺមានតាម្នាក់ចេញមកគឺវាយចេញមកគឺវាយលូហ្វីយើងយកទៅម្ដងហើយក៏និយាយថាលូហ្វីរបស់យើងគឺបានដុតរបស់គាត់ហើយសងរបស់គាត់មកតែអញ្ចឹងទេប្រយ័ត្នគាត់វាយងាប់តែមិនឲ្យរបស់គាត់ទេគាត់វាយងាប់ហើយចាប់ឲ្យភ្លាមទៅមកគាត់ក៏ដកដាវកាប់ទៅកាន់លូហ្វីរបស់យើងបន្តិចក្រោយមកគឺគាត់បានមុខរបស់គាត់គឺហើមបាត់ហើយបាទដោយសារលូហ្វីរបស់យើងវាយគាត់បាទមកពីគាត់ឌឺដែរតមកគឺភ្លៀងចាប់ដើមស្រក់ទៅនេះគឺសានជីរបស់យើងគឺគាត់ការដើរទិញអីវ៉ាន់គឺគាត់បានសួរអ្នកលក់ថាអីវ៉ាន់ណាដែលឆ្ងាញ់ឆ្ងាញ់ដើម្បីយកឲ្យក្រុមគ្នាគាត់នៅទុកព្រោះអីគឺ Mr. 3គឺស្គាល់មុខពួកគេអស់ហើយនៅតែ Chopper ជាមួយសានជីតមកគឺ Chopper គឺគាត់បានដើរត្រាច់ចូលទាំងក្តៅទៅមកគាត់គឺងូតដេកខ្លាំងតែគាត់ក៏បានចូលដេកក្នុងអាទិសមួយដើម្បីមានភាពកក់ក្ដៅបន្តិចមកអាទិសនោះគឺការជិះទៅតគាត់នៅលីនដាថ្លិលនៅក្នុងនោះតែនោះសាន់ជីគឺគាត់បានចេញមកគឺអីវ៉ាន់មកកណើគឺសាន់ជីគាត់គឺបានបាត់ Chopper បាត់ហើយ Chopper គឺគាត់ភ័យខ្លាំងមែនទែនព្រោះរទាសនោះគឺបានមកដល់ក្រុមចៅមួយដែលក្រុមចៅនោះគឺមេវាឈ្មោះខូសាសម្រាប់មេខូសានោះផងដែរគឺគាត់រាងកាយដែរបាទខូសាគឺគាត់ជាមនុស្សម្នាក់ដែលនិយាយគឺជាក្រុមចៅមួយតែគាត់ត្រូវ Chopper ត្រូវអូតជួយបាទអូតគឺវាចេះស្ដាប់ភាសាសត្វហើយសាន់ជីរបស់យើងគឺគាត់បានទិញអាវឲ្យគ្នាគាត់ពាក់គឺអាវណាមីរូប៊ីនគឺស្អាតខ្លាំងមែនតែគុំមើលអាវ Zoro គឺចេញមកចានេះចេញមកគឺចោលសតតែម្ដងគឺយើងស្គាល់ប្រុសម្នាក់ទៀតដែលយើងបង្ហាញអត្តសញ្ញាណគាត់គឺគាត់មានឈ្មោះថាអេដែលត្រូវជាបងប្រុសរបស់លូហ្វីរបស់យើងអេគឺគាត់ដេញចាប់ប្រុសម្នាក់ដែលឈ្មោះ Black Beat ទៅមកគឺ Smoker គឺគាត់បានមកដល់កន្លែងនោះផងដែរទៅមកគាត់ក៏បានចូលហាងមួយគឺគាត់ឃើញអេគឺគាត់កំពុងដេកបាទអេគឺគាត់ងើបឡើងគាត់ថាម្ហូបនេះគឺឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ទៅមកគឺ Smoker គឺគាត់បានដើរទៅដល់ទីនោះទៅមកពួកគេគឺជាផុតពីការប្រយុទ្ធគ្នាទេទៅមកគឺ Smoker បានប្រើធម្មពលផ្សេងរបស់គាត់ហក់រត់ទៅវាយអេតែត្រូវ Luffy យើងហក់មកបុកទៅមកគឺ Luffy យើងអត់ខ្វល់ទេគឺគាត់ឃ្លានគឺគាត់ប្រាប់ម្ចាស់ហាងឲ្យដួសម្ហូបឲ្យគាត់គាត់ឃ្លានគាត់ឃ្លានគាត់ឃ្លានគឺគាត់ស៊ីឡើងពេញមាត់តែម្ដងគឺគាត់ជាប្រុសម្នាក់ដែលស៊ីមិនចេះគិតនឹងឯងគឺគាត់ញាត់ដាក់ពេញមាត់ហើយគឺអត់មានគិតអីទេជើងហ្នឹងគឺរត់គឺគាត់ព្យាយាមរត់គេចពី Smoker Smoker គឺប្រាប់ស្រាប់ពេលនោះគាត់បានជួបជាមួយគ្នាគ្នារបស់គាត់ដែលកំពុងពួន Smoker ក៏បានប្រើដៃផ្សែងតែត្រូវភ្លើងដុតតែភ្លើងអ្នកដែលបញ្ជាភ្លើងនោះគឺជាអេសនឹងឯងដែលគាត់បានមកជួយប្អូនប្រុសរបស់គាត់លើមានឈ្មោះថា Luffy គឺគាត់បាននិយាយឲ្យក្រុម Luffy នឹងរត់ទៅទុកឲ្យកន្លែងនេះគាត់អ្នកចាត់ការគឺកងម៉ារីនជាមួយនឹង Smoker គឺច្រើន Smoker តែមួយទេតែកងម៉ារីនច្រើនទៅមកគឺគាត់អេរបស់យើងគឺគាត់ប្រើភ្លើងរបស់គាត់ហើយ Smoker យើងគឺគាត់បានប្រើផ្សែងការប្រយុទ្ធរវាងផ្សែងនិងភ្លើងក៏បានរាដាពេញនឹងធ្វើឲ្យពីណាក៏ឃើញដែរ Luffy របស់យើងគឺគាត់កន្លែងងាកក្រោយគឺគាត់អត់បានដឹងទេថាគេកាច់ព្រោះគាត់ជាប់ល្អមើលពេកគ្នាគាត់គឺបានដល់ទុកគឺមានអារម្មណ៍ថាបាត់ Luffy ទៅមកគឺ Smoker គឺគាត់បានដឹងថាអេរបស់យើងគឺគាត់រត់ហើយព្រោះគាត់អត់ចង់នៅប្រយុទ្ធគ្នាជាមួយ Smoker វែងឆ្ងាយយូរវាយទេគឺគាត់បញ្ញាប់រត់ទៅមកគឺអេរបស់យើងគឺគាត់បាននិយាយថាអើយគាត់គឺដេញចាប់ប្រុសម្នាក់ឈ្មោះថា Black Beard ដែលប្រុស Black Beard ហ្នឹងគឺគេវាយបាក់ធ្មេញបាទទៅមកគឺគេបានជួបជាមួយក្រុមចៅមួយតែគឺគាត់ដើរភើតដូចតែដឹងអញ្ចឹងមកក្រុមចៅហក់មកកាប់គឺគាត់ទ្រាំបានទេគឺគាត់តដៃវិញតែម្ដងហើយសម្រាប់រឿងយើងត្រូវបានបញ្ចប់នៅក្នុងភាគនេះហើយនឹងខ្លីបន្តិចសុំទោសអ្នកគ្នាគឺខ្ញុំខានចេញវីដេអូប្រហែលថ្ងៃដោយសារមានកិច្ចការរវល់ហើយគឺឥឡូវធ្លាក់ view ខ្លាំងមែនតើគ្នាយើងភ្លេចជួយមើលឡើង view ម្នាក់មួយផងបើសិនជា 1K ខ្ញុំនឹងធ្វើវីដេអូតែម្ដងចាប់ពីថ្ងៃនេះទៅបើសិនជាឆាប់ 1K ខ្ញុំធ្វើរៀងរាល់ថ្ងៃតែម្ដងបើសិនថ្ងៃណាអត់ឃើញអានឹងសាប់ខ្ញុំអស់លុយហើយខ្ញុំធ្វើនៅលើទូរស័ព្ទហើយកាត់តគឺតាម CapCut ជាមួយនឹងរូបរូបក្របពីក្រៅនោះគឺខ្ញុំធ្វើតាម កម្មវិធី Pixar ហើយជួបគ្នានៅភាគក្រោយៗទៀតហើយមួយទៀតអរគុណអ្នកគ្នាមែនទែនសម្រាប់ 3K subscriber គឺអរគុណអ្នកគ្នាធំៗដែលបានជួយខ្ញុំសម្រាប់ 3K subscriber ជូនពរឲ្យអ្នកគ្នាមានសេចក្តីសុខនិងសំណាងល្អអ្នករៀនសូមឲ្យប្រឡងជាប់ជាមួយនឹងចំណេះកើនចំណាប់អ្នករកស៊ីផងដែរជូនពរឲ្យគាត់រកស៊ីកាន់តែមានបានពីខ្ញុំបាទ Black Anime. Bye.